្នាក់មួយផងហើយបើកសញ្ញាហុករឹងហើយយកពាក្យថាអរដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំទៀតបាទហើយក៏អរគុណគ្នាយើងមែនទែនបាទដែលបានគាំទ្រខ្ញុំបាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មួយខ្ញុំម្ដងទៀតហើយខ្ញុំបាទ Dynamic Storm ហើយមានគ្នាជើងច្រើនមែនទែនសួរថា Event MSC Cloud ហ្នឹងគឺមាន free ឯខ្លះចឹងខ្ញុំពោះ Event MSC Cloud ហ្នឹង free ដូចជា Avatar Border Battle Emote អាអ្នកដាក់លើ Thread អាហ្នឹងគឺសិតតែយកអា MSC Tornado ហ៎ហើយចំពោះ skin Cloud MSC skin ហ្នឹងគឺគេដាក់ថា 1800 Coin បានយើងអាចដូរបានប៉ុន្តែគឺខ្ញុំបុកស្រប់ហើយអស់ហើយអ្នកទាំងអស់គ្នាខនដែលយើងរកបានពី MSC ហ្នឹងបើសរុបរយៈពេល3ដល់ថ្ងៃហ្នឹងគឺយើងរកបានតែ1300ទៅ1400ឯថាឆានផតគឺ1500ខនអញ្ចឹងគឺនៅខ្វះ300ខនទៀតអញ្ចឹងយើងអត់អាចទទួលបាន skin cloud ហ្នឹង free ទេតែយើងអាចទទួលបានដូចជា avatar border ហើយជាមួយនឹង battle emote ជាមួយនឹងដាក់លើ thread ហ្នឹងអ្នកទាំងអស់គ្នាចឹងឥឡូវកុំអោយខាតពេលខ្ញុំនឹងធ្វើការចំណាយទៅលើ skin cloud ហ្នឹងតម្លៃពេញរបស់វា749 diamond អ្នកទាំងអស់គ្នាហើយទិញបានតែពេលកំង MSC skin ហ្នឹងណាអ្នកទាំងអស់គ្នាតាផុតរយៈពេល3-10ថ្ងៃហ្នឹងគឺយើងទិញ skin cloud ហ្នឹងលេងបានហើយចឹងខ្ញុំនឹងធ្វើការចំណាយយកតែម្ដងគឺវាកប់សលីខ្លាំងមែនតើអ្នកទាំងអស់គ្នាអញ្ចឹងចំពោះអ្នកដែលគាត់ចូលចិត្តលេង Cloud ហីគឺត្រូវមែនតើអ្នកទាំងអស់គ្នាហើយតម្លៃវាតែ749 Diamond ហើយមានការ Double Coin ណាអ្នកទាំងអស់គ្នា Double Coin ហ្នឹងអា Coin ដែលយើងទទួលបានហ្នឹងគឺវាគុណ2អ្នកទាំងអស់គ្នាបានឃើញហីមុនដំបូងតែ20ទេឥឡូវឡើងដល់40 60វាឡើងតាមដឹងដើម្បីឲ្យយើងហៅអា Coin ហ្នឹងលឿនដើម្បីដូរយក Avatar Border នេះចឹងយើងនឹងទទួលបានដូចជា Battle Emote ជាមួយនឹងអ្នកដាក់លើ Thread ហ្នឹងដោយខ្ញុំបញ្ជាក់ប្រាប់គ្នាយើងចឹងហើយកន្លែងនេះគឺការចូលរួមទូទាចឹងខ្ញុំទូទាយក IMP អាចលើក Champion បានគឺយើងគ្រប់គ្រងកម្ពុជាយើងអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចទាយតាមចិត្តអ្នកទាំងអស់គ្នាទៅអ្នកទាំងអស់គ្នាគិតថាក្រុមណាអាចលើក Champion ដាក់ក្រុមហ្នឹងទៅគឺតាមបេះដូងជាងទេចឹងឥឡូវខ្ញុំនឹងធ្វើការយក Cloud Skin ថ្មីនេះទៅលេងវគ្គរេងទាំង2វគ្គតែម្ដងឲ្យអ្នកទាំងអស់គ្នាដឹងថាទឹកដៃ Cloud ខ្ញុំគឺនៅប៉ុណ្ណា